មានកូនអង្ក្រងមួយឈ្មោះថាជូលីរាល់ថ្ងៃជូលីតែងងើបពីព្រលឹមរូតរះទៅសាលារៀននៅតាមផ្លូវជូលីដើរបណ្ដើរទន្ទិញកខបណ្ដើររហូតមិត្តភ័ក្តិរបស់ជូលីហៅគេថាអាកខព្រមទាំងសើចចំអកឲ្យជូលីថែមទៀតផងជូលីជាអង្ក្រងឧស្សាហ៍ព្យាយាមនិងជួយយកអាសាអ្នកដទៃណាស់ថ្ងៃមួយពេលទៅសាលាជូលីបានឃើញមិត្តភ័ក្តិដួលនៅតាមផ្លូវវាជួយរុំរបួសឲ្យមិត្តភ័ក្តិថែមទៀតអរគុណហើយជូលីបាទមិនអីទេមិត្តខ្ញុំសប្បាយចិត្តណាស់តែឯងមិនកើតអីជូលីមានក្តីស្រមៃមួយគត់គឺចង់ក្លាយជាដុកទ័រហេតុនេះហើយទើបជូលីតែងតែយកចិត្តទុកដាក់ក្នុងការរៀនសូត្រព្រឹកមួយជូលីកំពុងតែអានសៀវភៅនៅសួនច្បារស្រាប់តែមានមិត្តភក្តិគេម្នាក់មកសើចចំអកនិងនិយាយឌឺដងឲ្យជូលីអាកខខំរៀនម្លេះខ្លួនឯងជាអង្ក្រងទៅស្រមៃចង់ខ្លាយជាដុកទ័រអង្ក្រងគឺគូតជូវាគ្មានផ្លូវខ្លាយជាដុកទ័របានទេអោះកុំខាត់ពេកមកដើរលេងជាមួយគ្នាមានប្រយោជន៍ជាងទោះជាវាត្រូវមិត្តភ័ក្តិសើចចំអកមើលងាយយ៉ាងណាក៏ដោយជូលីនៅតែរក្សាក្តីស្រមៃរបស់ខ្លួនព្រមទាំងយកចិត្តទុកដាក់ប្រឹងប្រែងរៀនសូត្រខ្លាំងជាងមុនថែមទៀតរហូតជូលីសម្រេចក្តីស្រមៃរបស់ខ្លួនថ្ងៃមួយអ្នកភូមិរបស់ជូលីកើតជំងឺអាសន្នរោគពេញភូមិជូលីបានស្ម័គ្រចិត្តទៅជួយសង្គ្រោះអ្នកភូមិមិត្តភ័ក្តិនិងអ្នកភូមិមានការភ្ញាក់ផ្អើលជាខ្លាំងពេលឃើញជូលីដោយមិននឹកស្មានថាគេបានក្លាយជាគ្រូពេទ្យអ្នកភូមិសប្បាយចិត្តដែលបានជាសះស្បើយពីជំងឺអរគុណហើយជូលីចំណែកមិត្តម្នាក់ដែលធ្លាប់មើលងាយជូលីក៏មានអារម្មណ៍ខ្មាស់អៀនជូលីជាខ្លាំងខ្ញុំសោកស្ដាយណាស់ពេលនោះមិនគួរខ្ញុំខ្ជិលរៀនសោះក្រោយពីសម្រាកពីការព្យាបាលអ្នកភូមិជូលីបានឆ្លៀតទៅជួបមិត្តរបស់គេកាលនៅរៀនដោយគ្មានប្រកាន់ខឹងអ្វីឡើយសួស្ដីសម្លាញ់ខ្ញុំជាអាកខជាមិត្តរបស់ឯងនោះអីមិត្តភក្តិជូលីនាំគ្នាទះដៃអបអរសាទរព្រមទាំងនាំគ្នាជជែកលេងរំលឹកអនុស្សាវរីយ៍ទាំងឡាយកាលនៅរៀនយ៉ាងសប្បាយរីករាយ That was truly a sight to see.